phòng đời. Thu nhiệm kỳ Esilida, bộ chia thu nhiệm kỳ đại lục nhẹ chưa tục chất, bầm ra sự và cam rõ hát, bộ cọp đòi sự và đặc biệt nâng đầm lạp hiệp. Cả chữ chạp miền trang rộp hết, kỳ nàl mùi rộp hết xâm rạp chữ chọc chạp mùi rộp hết, kỳ nàl cố đến bên cho cầm đáo nâng bầm bạc cả chữ chạp mặt xuống nâng kháng, đôi chia chữ bạc kháng, cơn cơn kháng. Bị đàm mít chi tiết nhẹ nghiệp bọc bài nốt một kỳ, than su bộ cố chia rút mình dịch than bảo vật sát đó lò ái, miền bà đại sản thả rạc cách lò ẩn chó, à ca sát thiết bò lý sát nâng trò chạy cục rạc đau cao. Xin mong anh trí bếch, xúc bà rừng, xúc bà chọc. Xin mình dũ chia cọng hôn tài mùi cốt, đã ban bằng hai phiếp khóc nha rồi viên cà phê kì mi nâng cà phê thoa mì chiệt. Sạc có vị trí lại ai cái tên này Campuchia CUS, sắc xa đàm bay cốt nập phiếp, sắc xa đàm bay sản mặt phiếp vị trí chi vẹt, sắc xa NCUS. ដែលឡាយតំណាងរាស្ត្រមណ្ឌលខេត្តព្រះវិហារលោកស៊ូយ៉ារ៉ាបានចេញលិខិតមួយនៅថ្ងៃទី 26កក្កដានេះបានបើកសវនកម្មសាក់សួរសកម្មជនសង្គ្រោះជាតិចំនួន11រូបដោយជាប់ពាក់ព័ន្ធពីបាត់កុបកម្មនៅទីលានប្រជាធិបតេយ្យក្រៅពីការសាកសួរអរិយាពេលពេញមួយថ្ងៃតុលាការបានសម្រេចចាប់បញ្ជូនសកម្មជនគណៈបកប្រឆាំងចំនួន11នាក់ដែលរួមមានលោកមីសវណ្ណរាទៅពន្ធនាគារព្រៃសរសាជាថ្មីម្ដងទៀតសពីសីរីកាសកម្មជនគណៈបកសង្គ្រ
ប្រធានាធិបតីអាស៊ានរក្សាទំនាក់ទំនងល្អជាមួយនឹងគ្នាតាក់ទងនឹងវិវាទសមុទ្រចិនខាងត្បូងជំហរនេះត្រូវបានបញ្ជាក់នៅក្នុងជំនួបរវាងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកហៅណាំហុងនិងលោកឈូប៊ូឯកអគ្គរដ្ឋទូតចិនប្រចាំអាស៊ាននៅក្នុងទីក្រុងយ៉ាកាតានៅប្រទេសថៃអង្គនេះអេងគីមហុងជួនព័ត៌មាន
បាកាណាប្រទេសចិននិងប្រទេសក្នុងតំបន់អាស៊ាននិងប្រទេសក្នុងតំបន់អាស៊ានមានទំនាក់ទំនងល្អជាមួយគ្នាភាគីទាំងពីរនឹងខិតផលល្អទៅដល់តំបន់អាស៊ាគ្នាជំរុញឲ្យមានកំណើនសេដ្ឋកិច្ចយូរអង្វែងសម្រាប់កម្ពុជាបានមើលឃើញថាប្រសិនបើភាគីទាំងពីរមានចំនួនជាមួយគ្នាផលអាក្រក់ដែរទទួលបានគឺទំនាក់ទំនងសេដ្ឋកិច្ចនឹងមានភាពរអាក់រអួល ដូច្នេះក្នុងនាមជាប្រទេសអាស៊ានមួយដែរគឺកម្ពុជាចង់ឲ្យភាគីចិននិងប្រទេសក្នុងតំបន់អាស៊ានដែលមានចំនួនជាមួយគ្នាសម្រាប់សម្រួលគ្នាធ្វើយ៉ាងណាដោះស្រាយបរិយាកាសនៃជម្លោះស្ថិតនៅក្នុងការចរចាដោយសន្តិវិធីនេះគឺជាការបញ្ជាក់របស់លោកចែវិចាអនុរដ្ឋលេខាធិការក្រសួងការបរទេសកម្ពុជាទទួលបន្ទុកកិច្ចការអាស៊ាន ចំពោះទំហំសេដ្ឋកិច្ចចិននិងអាស៊ានមានការកើនឡើងចន្លោះពី50ពាន់លានទៅ100ពាន់លានដុល្លារសម្បត្តិជាតិថៃចិនកំពុងមានវិវាទរឿងសម្បត្តិចិនខាងត្បូងជាមួយប្រទេសហ្វីលីពីននិងវៀតណាមជាដើមដោយភាគីទាំងពីរសុទ្ធតែអះអាងពីម្ចាស់កម្មសិទ្ធិដែនទឹករៀងៗខ្លួន ដែលកម្ពុជាបានអះអាងខ្លួនឯងថានយោបាយការបរទេសកម្ពុជាវិញមិនដែលមានការរើសអើងជាមួយប្រទេសណាមួយនោះទេក្នុងពិភពលោកហើយជាពិសេសនោះទំនាក់ទំនងការទូតជាមួយប្រទេសមហាអំណាចដូចជាអាមេរិកចិនរុស្ស៊ីបារាំងអង់គ្លេសជាដើមទោះជានៅពេលបច្ចុប្បន្ននេះគេកំពុងសម្លឹងមើលឃើញថាកម្ពុជានិងចិនកំពុងមានទំនាក់ទំនងជិតស្និទ្ធក៏ដោយគឺរូបភាពនេះមិនមែនមានន័យថាកម្ពុជាបោះបង់ចោលទំនាក់ទំនងជាមួយប្រទេសមហាអំណាចដទៃស្រវ៉ាចាប់តែចិនម
ការគាំទ្ររបស់ខ្លួននៅលើឆាកអន្តរជាតិ ចំណែកក្រុមអ្នកច្បាប់របស់រដ្ឋសភានៅថ្ងៃអង្គារនេះដែរបានបញ្ចប់ការសិក្សាលើករណីលោកអ៊ុំសំអានសមាជិកសភាគណៈបកសង្គ្រោះជាតិហើយជាការសិក្សាដែលរកឃើញថាសមាជិកសភាគណៈបកសង្គ្រោះជាតិបានរំលោភលើបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាដែលនឹងអាចប្រឈមនឹងទណ្ឌកម្មផ្នែករដ្ឋបាលរបស់សភានិងផ្លូវតុលាការសិនវិសាជូនព័ត៌មាន លោកអ៊ុំសំអានសមាជិកសភាគណៈបកសង្គ្រោះជាតិអាចប្រឈមនឹងការដាក់ទោសទណ្ឌតាមបែបរដ្ឋបាលរបស់រដ្ឋសភានិងតាមផ្លូវតុលាការតាមក្រមព្រហ្មទណ្ឌអ្នកនាំពាក្យរដ្ឋសភាលោកឈឹមវ៉ាន់បានបញ្ជាក់ថាវិធានការដែលប្រឆាំងទៅនឹងលោកអ៊ុំសំអាននេះគឺបន្ទាប់ពីក្រុមអ្នកច្បាប់របស់រដ្ឋសភាបានបញ្ចប់ការស៊ើបអង្កេតហើយបានរកឃើញពីកំហុសធ្ងន់ធ្ងរដែលលោកអ៊ុំសំអានបានប្រមាថលើលោកហេងសំរិនប្រធានរដ្
ដែលបានបញ្ជាក់ថាលោកអ៊ុំសំអាតបានបដិសេធហើយថាលោកមិនបានព្រួយបារម្ភអ្វីនោះទេចំពោះការចាប់ប្រកាន់នេះអ្នកនាំពាក្យសភាជាតិលោកឈឹមវណ្ណរដាបានបញ្ជាក់ថានៅក្នុងឋានៈជាប្រធានរដ្ឋសភាលោកហេងសំរិនមិនអាចត្រូវបានគេមាក់ងាយបាននោះទេដូច្នេះគណៈអចិន្ត្រៃយ៍របស់រដ្ឋសភានឹងបើកកិច្ចប្រជុំគណៈអចិន្ត្រៃយ៍នៅក្នុងសប្តាហ៍នេះផ្ទាល់តែម្ដងដើម្បីពិភាក្សាពីករណីលោកអ៊ុំសំអាត ចំពោះវិន័យរដ្ឋបាលដែលបានតាមផ្លូវតុលាការវិញប្រធានរដ្ឋសភាលោកហេងសំរិនខ្លួនឯងផ្ទាល់ឬសមាជិកសភាណាម្នាក់អាចប្តឹងលោកអ៊ុំសំអាតបានទៅតុលាការតាមក្រមប្រំពាត់305សូមរំលឹកថាចំនួនរវាងលោកហេងសំរិននិងលោកអ៊ុំសំអាតបានកើនឡើងបន្ទាប់ពីលោកហេងសំរិនក្នុងឋានៈជាប្រធានរដ្ឋសភាមិនបានបញ្ជូនលិខិតរបស់តំណាងរាជគណៈបព្វប្រឆាំងទៅកាន់រដ្ឋាភិបាលស្ដីពីការស្នើផ្អាកការបោះបង្គោលព្រំដែនរវាងកម្ពុជានិងវៀតណាម
ដែលហាមិនអោយប្រធានរដ្ឋសភាមិនបញ្ជូនលិខិតទៅកាន់រដ្ឋាភិបាលនោះទេហើយការមិនបញ្ជូននេះគឺរំលោភដល់សិទ្ធិតំណាងរាស្ត្រដែលជាអ្នកតំណាងរបស់ប្រជាពលរដ្ឋក្នុងចំនួនដដែលនេះលោកឈឹមវ៉ាន់បានស្នើឲ្យលោកអ៊ុំសំអាតសម្របសម្រួលជាមួយលោកហេងសំរិនប្រធានរដ្ឋសភាយ៉ាងណាក៏ដោយលោកអ៊ុំសំអាតបានលើកឡើងថាលោកហេងសំរិនក្នុងរយៈពេលកាន់អំណាចជាប្រធានរដ្ឋសភាពីអាណត្តិមកនេះមានលិខិតមិនតិចជាង 400 លិខិតនោះទេដែលមិនបានបញ្ជូនទៅកាន់រដ្ឋាភិបាលតាមសំណើរបស់សមាជិកសភាយ៉ាងណាក៏ដោយលោកអ៊ុំសំអាតបានអះអាងថាសមាជិកសភាគណៈបកប្រឆាំងនៅមិនទាន់ស្រុះស្រួលគ្នាលើការប្តឹងប្រធានរដ្ឋសភាលោកហេងសំរិនទៅកាន់ក្រុមប្រឹក្សាធំនុញនោះទេ នៅថ្ងៃទី 22កក្កដាស្អែកនេះក្រុមស្រាវជ្រាវនៃរាជបណ្ឌិតសភាកម្ពុជានឹងធ្វើសន្និសិទកាសែតស្តីពីការប្រមូលឯកសារពាក់ព័ន្ធនិងបញ្ហាព្រំដែនប្រទេសកម្ពុជាជាមួយនឹងប្រទេសវៀតណាមកម្មវិធីនេះប្រព្រឹត្តទៅនៅម៉ោង 9ព្រឹកនៅសាលសន្និសិទនៃរាជបណ្ឌិតសភាកម្ពុជាដែលឡែកសន្និសិទសមាគមសិទ្ធិមនុស្សនិងអភិវឌ្ឍកម្ពុជានឹងធ្វើសន្និសិទសារព័ត៌មានមួយស្តីពីការបង្ហាញរបាយការណ៍ ស្តីពីស្ថានភាពដីធ្លីនៅកម្ពុជាឆ្នាំ 2014 សន្និសិទនេះគ្រោងនឹងរៀបចំនៅព្រឹកស្អែកនៅការិយាល័យកណ្ដាលរបស់អាត់ហុក
សាលារដ្ឋធានីភ្នំពេញកំពុងតែពិចារណាថានឹងតម្រូវឲ្យក្លឹបកំសាន្តនៅក្នុងទីក្រុងភ្នំពេញទាំងអស់បិទទ្វារអាជីវកម្មរបស់ពួកគេនៅត្រឹមម៉ោង12យប់យ៉ាងណាក៏ដោយនេះគឺត្រឹមតែជាការពិចារណាប៉ុណ្ណោះគម្រោងយ៉ាងណាគឺត្រូវទាមទារពេលវេលាសិក្សានិងជួបពិភាក្សាជាមួយនឹងភាគីពាក់ព័ន្ធជាមុនសិនតាមសាលាក្រុងភ្នំពេញប្រសិនបើការពិចារណានេះលេចចេញជាការអនុវត្តនោះទីក្រុងភ្នំពេញនឹងអាចថែរក្សាជីវិតពលរដ្ឋពីគ
ដែលមានការបង្កើតឡើងដោយសារតែមានការប្រឆាំងនឹងរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលដែលបានបង្កើតឡើងដើម្បីបង្ក្រាបបទល្មើសនៅក្នុងទីក្រុងភ្នំពេញនិងទីក្រុងសៀមរាបនៅឆ្នាំ2017លោកថ្នាក់ចារាចរណ៍គឺកាត់ចេញពីគ្រឿងស្រវឹងដូច្នេះតើស្លាដីជីភ្នំពេញមានគំនិតចង់តម្រូវឲ្យក្លឹបកំសាន្តពេលរាត្រីគួរតែបិទទ្វារត្រូវម៉ោង12យប់លោកលងលីម៉ង់ប្រសិនបើគំនិតនេះនឹងត្រូវបានយកទៅអនុវត្តនោះទីក្រុងភ្នំពេញ តាមលោកលងលីម៉ង់ប្រសិនបើគំនិតនេះនឹងត្រូវបានយកទៅអនុវត្តនោះទីក្រុងភ្នំពេញនឹងអាចកាត់បន្ថយបាននៅគ្រោះថ្នាក់ចរាចរណ៍ពេលយប់ដែលភ្នាក់ងារកើតចេញពីការទទួលទានគ្រឿងស្រវឹងហួសកម្រិតគ្រឿងស្រវឹងដែលត្រូវបានដាក់លក់នៅតាមក្លឹបកំសាន្តនានាចំណែកក៏ដោយលោកលងលីម៉ង់បានបង្ហាញថាគំនិតនេះប្រហែលជាអាចប៉ះពាល់បន្តិចបន្តួចដល់សេដ្ឋកិច្ចរបស់វិស័យឯកជនប៉ុន្តែវាមានសារៈសំខាន់សម្រាប់ការពារជីវិតមនុស្សដ
បាត់បង្ហាញរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីសប្តាហ៍មុនបានបង្ហាញថាគ្រោះថ្នាក់ចរាចរណ៍បានធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាខាតបង់ដែលគិតជាទឹកប្រាក់រហូតដល់ទៅជាង300លានដុល្លារអាមេរិកក្នុងមួយឆ្នាំហើយបើតាមរបាយការណ៍របស់អង្គការមូលនិធិបង្ការរបួសអាស៊ីមានមនុស្សប្រមាណជាង2000200ម្នាក់បានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុងឆ្នាំ2014ដែលចំនួននេះគឺកើនឡើងនៅក្នុងរយៈពេល9ឆ្នាំចុងក្រោយ
ចំនួន80ពីរនាក់បន្ទាប់ពីរកឃើញថាពួកគេបានចូលមករស់នៅដោយខុសច្បាប់បើតាមលោកអុកហែសិលាប្រធាននាយកដ្ឋានសិទ្ធិអង្គហេតុនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃបានឲ្យដឹងថានៅថ្ងៃនេះសមត្ថកិច្ចកម្ពុជាបានចុះទៅកាន់ខណ្ឌពោធិ៍សែនជ័យដើម្បីរកមើលជនអន្តោប្រវេសន៍រស់នៅដោយខុសច្បាប់បន្ថែមទៀតសូមបញ្ជាក់ថាកម្ពុជាបានបណ្តេញជនអន្តោប្រវេសន៍ 42 សញ្ជាតិរស
ដែលជាឯកសារកំណត់អំពីនយោបាយការពារជាតិប្រចាំឆ្នាំត្រូវបានរដ្ឋាភិបាលជប៉ុនអនុម័តនឹងចេញផ្សាយនៅថ្ងៃអង្គារនេះដែលក្នុងនោះជប៉ុនបានរីកលន់ធ្ងន់ធ្ងរចំពោះសកម្មភាពរបស់ចិននៅក្នុងតំបន់ដែនសមុទ្រជាប់ជំលោះជាពិសេសនៅក្នុងតំបន់សមុទ្រចិនខាងត្បូងសេងឌីណាជួនព័ត៌មាន សំណុំរឿងនៅក្លែអាក្រេខាងជើងនិងសកម្មភាពរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនគឺសុទ្ធសឹងតែជាបញ្ហាសន្តិសុខសំខាន់ៗដែលជប៉ុនបានលើកឡើងនៅក្នុងសិភៅសដែលមានចំណងជើងថាវិស័យការពារជាជប៉ុនឆ្នាំ2015ចេញផ្សាយនៅថ្ងៃអង្គារនេះក៏ប៉ុន្តែអ្វីដែលជប៉ុនចាត់ទុកថាជាបញ្ហាប្រឈមដ៏ធំបំផុតនៅក្នុងវិស័យការពារជារបស់ខ្លួននោះគឺចិន តើតុងតឹងបញ្ហាចំនួនដែនសមុទ្រជាពិសេសនៅក្នុងសមុទ្រចិនខាងត្បូងជប៉ុនបានធ្វើការរិះគន់យ៉ាងធ្ងន់ធ្ងរថាចិនកំពុងតែធ្វើសកម្មភាពជាឯកតោភាគីវាទីស្រាច់តានឹងចិត្តដោយគ្មានកិច្ចសម្រុះសម្រួលជាមួយភាគីចំនួនណាទាំងអស់តើតុងតឹងចំនួនដែនសមុទ្រទ្វីបភាគីរវាងចិននិងជប៉ុនវិញគឺចំនួននៅប្រជុំកោះដែលជប៉ុនហៅថាសិនកាគូហើយដែលចិនហៅថាតាវយូជប៉ុនក៏បានចាប់ប្រកាន់ចិនផងដែរថាបានបើកធ្វើសកម្មភាពជាឯកតោ
ដែលបានបញ្ជាឲ្យជប៉ុនបានទាមទារឲ្យចិនបញ្ឈប់រាល់សកម្មភាពអស់ទាំងនេះ គូមិនជាថាសិភុសននៃនយោបាយការពារជាតិប្រចាំឆ្នាំ2015ត្រូវបានគណៈរដ្ឋមន្ត្រីជប៉ុនអនុម័តនិងចេញផ្សាយជាសាធារណៈនៅក្នុងពេលដែលលោកឈិនសូអាបេកំពុងតែព្យាយាមជំរុញឲ្យមានការអនុម័តច្បាប់ថ្មីដើម្បីបើកទូលាយឲ្យកងទ័ពជប៉ុនអាចធ្វើសកម្មភាពយោធានៅក្រៅប្រទេសដោយរួចផុតពីការរឹតត្បិតនៃរដ្ឋធម្មនុញ្ញកាលសង្គ្រាមលុះលើកទី2សេចក្តីព្រាងច្បាប់នេះត្រូវបានរដ្ឋសភាជប៉ុនអនុម័តរួចទៅហើយហើយកំពុងតែរងចាំការ
chương phương này bị ní, trâu tu tu rô nơi kà rì con giang khlang khlang bí sân nạp bà tích chân, có bần tay à vay để cú ai lục xin dô à bê bùi bà rõm khlang nú, cứ chờ là nạp bà chăng nức nông sạc.
ការសៀបស្ទុំមតិការពីចុងសប្តាហ៍កន្លងទៅនេះបានបង្ហាញឲ្យឃើញថាសេចក្តីប្រៀបច្បាប់ស្តីពីកំណែទំនង់វិស័យកងទ័ពនេះបានធ្វើឲ្យប្រជាប្រិយភាពរបស់លោកឈិនហ្សូអាបេត្រូវធ្លាក់ចុះដល់កម្រិតទាបបំផុតក្នុងធម្មយានចាប់តាំងពីលោកឡើងកណ្ដាលនាយករដ្ឋមន្ត្រីកាលពីចុងឆ្នាំ2012នៅលើពិភពលោក ជាដំណឹងដែលមិនគួរឲ្យជឿជាករណីតែមួយគត់នឹងជាលើកទីមួយនៅលើពិភពលោកដែលយុវតីបារាំងម្នាក់បានឆ្លងមេរោគអេពីម្ដាយតាំងតែពីនៅក្នុងពោះឬនៅពេលកើតលែងបានទទួលការព្យាបាលតាំងតែពីដល់2ឆ្នាំមកហើយប៉ុន្តែបច្ចុប្បន្នមានអាយុ15ឆ្នាំនាងមានសុខភាពល្អគ្មានរោគសញ្ញាជំងឺអ្វីទាំងអស់វត្តមានវីរុសមាននៅក្នុងកោសិកាឈាមនាងជីនិតតែភាពកំណាចរបស់វីរុសបានសាបរលាបដំណឹងល្អនឹងគួរឲ្យចាប់អារម្មណ៍ខ្លាំងនេះត្រូវ
ដែលក្រុមអ្នកវិទ្យាសាស្ត្រសុខាភិបាលមកពីទូទាំងពិភពលោកកំពុងប្រជុំគ្នាវិទ្យុយើងក៏នឹងវិលមកលំអិតពីករណីយុវតីបានធូរស្បើយពីជំងឺអេដដោយគ្មានការព្យាបាលនេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតនេះដែលយើងមានបទអន្តរាគមន៍ពីអ៊ីងសុកមិញ សំណាររុស្ស៊ីត្រូវបានដាក់ចេញយុគមិញនៅឯក្រមព្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគឺមួយសប្តាហ៍ក្រោយពីម៉ាឡេស៊ីបានស្នើឲ្យបង្កើតឡើងជាតុលាការព្រំដែនអន្តរជាតិជុំវិញរឿងយន្តហោះបាញ់ធ្លាក់មួយឆ្នាំមុននៅក្នុងផ្ទៃមេឃនៃតំបន់បាបាវប៉ែកខាងកើតអ៊ុយក្រែនដែលបានបណ្តាលឲ្យស្លាប់អស់មនុស្សទាំង 200 រដ្ឋនៅណាដែលជួបពីរដ្ឋក្នុងមហន្តរាយយន្តហោះម៉ាឡេស៊ីនោះប៉ុន្តែច្រើនចោលការបង្កើតជាតុលាការអន្តរជាតិដោយដែលម៉ាឡេស៊ីបានទាមទារការពីមួយសប្តាហ៍មុនតំណាងអចិន្ត្រៃយ៍របស់សហព័ន្ធរុស្ស៊ីប្រចាំនៅអង្គការសហប្រជាជាតិលោកអាកែរ៉តូតវីតាលីឈូតគីនបានថ្លែងយ៉ាងម៉េចក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ ក្នុងគម្រោងនៃសេចក្តីសម្រេចដាក់ចេញដោយរុស្ស៊ីសម្រាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអនុម័តក្រន់តែមានន័យថាមហន្តរាយយន្តហោះនោះតម្រូវឲ្យធ្វើការស៊ើបអង្កេតអន្តរជាតិឲ្យបានពេញលេញយ៉ាងដល់ឡំប្រកបដោយតម្លាភាពនិងឯករាជ្យតាមយោបល់មូស្គូការស៊ើបអង្កេតដែលធ្វើមកទល់សព្វថ្ងៃគឺប្រព្រឹត្តទៅទាំងគ្មានតម្លាភាពគ្រប់គ្រាន់ហើយព្រមជាមួយនេះប្រើវិធីដែលអាចជះឥទ្ធិពលទៅលើលទ្ធផលនៃការស
ปีสัปดาห์ได้เชิญมกในจุมเพียนพองอย่างไรผู้เติมบังการตัวในตีองค์การสหประชาชาติขนมโปรตีบัตการสืบองเกตนี้ ไลน์เตอร์พูดในกระแสกล่าวพิกัดประชุมขนมและคณะบัตรเทียนในกรมประชาสันติสุขปุ่นเยเตอร์เมืองจีจูเอนะตำแหน่งอาจารย์ไตรรบสามพันดุสีบานอิดังสาใกล้ประชุมนุกบานพิพิษซาตีองปีกาบังการตุลาการปีพฤษภาเมืองจีซาจีดึงได้เทรวพิพิษซากาพิพิษซานึ่งมันโตเตอร์ขนมพันมันไทยจุ่มพุมกดามเบสตุ้งมือลาตะเพียบแต่อาจารย์บัตรโจ้ขึ้นในฤดีสำนักมาลายตีหนึ่งสำนักฤดีแต่ตามสันติดูอาเกอร์รถตุลุสีบิตาลิชูดกินเพราะแหลเกียนหนึ่งจุย ไอโรคืนในชรอเชนบานยางสะสมบ่าวเนื้อกันตาสัปดาห์กร่อยปะปูคามังการตุลาการแดกนุ่งนุกมีนอังกฤษฮอลล์ออสเตรเลียเบลเยียอุยเครนในใต้เจเจเลือกโยกสมนาอุมาลายดีแต่พิพิษสาขนุ่งครมประสาสันติสุขนุ่งคืออาทัดกรอมฮานิไพร์ปราศจากเปโต้ตุกดอยรุสี รัฐมนตรีกับบริเตบารังโลกเลอรองแฟบยูสบานยีในทางองค์กรนิทานลูกหนึ่งทวีตสนับเกตปฏิรังในสัปดาห์กลางนี้คือบรรทออปิเกตโปร่งเปลี่ยงประวัติศาสตร์ในปีกลางวิธีนุ่ยเคลียร์รองเตอร์บานเจ้าฮัตเลคาเจดมนาแต่สนับเกตในโลกประมุขการตุบบารังกรุงหนึ่งจุบจมวันหนึ่งโลกประเทศนี้ถัดไปฮัสซันรูฮานีบรรทุกใบจิโลแฟบยูสมันยีลุมอัดอัมพีแต่สนับเกตนี้ก็ได้กับโลกประทับดำนาแต่สนับเกตนี้กรุงหนึ่งทวีล้างในทางปศัพท์สัปดาห์กลาง กับบัญชีนับในประเทศบูรุนดีในทางไออังกีนีบานบังกอไอมีนอำเภอหังสากับบังบอกรบกับเพลิงหนึ่งกาปาตุงเกตเนียในขณะได้ลุกประเทศนี้ถัดไปพิยาโกรุนซีซาเตอร์บานเกลุ่มปังถาหนึ่งชนะกับบัญชีนับนี้ตูเตียงประเทศสำหรับอนาติบัยตัวอีพิกาตกอลโตรบอันตรายจิตไฮมนุรอปอนเนะกับบานนอมคณีจุมลิคลุนจึงปีประเทศได้ซาแต่เพียบเฮคลายหนึ่งอำเภอหังสานี่พองได้ยังหอยน้ำมีนมนุปีเนะบานสลับดอยในขนมนุมีนปุลีมเนะหนึ่งจุนซีบ ในขนมหัดกาปาตรงกิดดอยประดับอาวุธตั้งแต่ปีแปะกันดาวยุบหมดมาเลย
ជាងនិយាយពីកូរ៉េខាងជើងកូរ៉េខាងជើងបាននិយាយនៅថ្ងៃអង្គារនេះថាគេគ្មានចំណាប់អារម្មណ៍ដល់តាមអ៊ីរ៉ង់ដើម្បីចរចាលើកម្មវិធីនុយក្លេអ៊ែររ៉ង់នោះទេដោយថាពួកគេគឺជារដ្ឋដែលមានអាវុធនុយក្លេអ៊ែររួចទៅហើយដូច្នេះពួកគេមិនបាច់ទៅប្រៀបធៀបនឹងក្រុងតេអ៊ីរ៉ង់នោះទេមួយសប្តាហ៍បន្ទាប់ពីការចុះហត្ថលេខាព្រមព្រៀងជាប្រវត្តិសាស្ត្រដែលបានដកទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសអ៊ីរ
ដែលប្រធានាធិបតីហ្វីលីពីនលោកបេនីញ៉ូអាគីណូបានដាក់ឲ្យសភាអនុម័តការពិធីចិនលោកអាចបំបែកចែកជំនួយដល់នាវាចម្បាំងនិងយន្តហោះឆ្លបការជាដើមចំណែកទីក្រុងប៉េកាំងក៏បានអំពាវនាវកុំឲ្យអាមេរិកចូលកាន់ជើងភាគីណាមួយនៃជម្លោះនៅក្នុងសមុទ្រចិនខាងត្បូងតាមកាសែតរដ្ឋចិនចុះផ្សាយនៅថ្ងៃទី20កក្កដាក្រសួងការពារចិនបានចេញសេចក្តីថ្លែងការណ៍រំលឹកអាមេរិកបន្ទាប់ពីឧត្តមនាវាអាមេរិកប្រចាំប៉ាស៊ីហ្វិកជីយ
ហើយបច្ចុប្បន្ននេះមានចំនួន26គ្រឿងបន្ថែមទៀតនៅក្នុងទឹកប្រាក់ប្រមាណ12គ្រឿងបន្ថែមទៀតនៅក្នុងទឹកប្រាក់ប្រមាណ12គ្រឿងបន្ថែមទៀតនៅក្នុងទឹកប្រាក់ប្រមាណ12គ្រឿងមានតម្លៃ90.7លានដុល្លារអាមេរិកការទិញយន្តហោះបន្ថែមនេះគឺដើម្បីពង្រីកជើងហោះហើរទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកយោងតាមក្រុមហ៊ុន ដែលមានការិយាល័យកណ្ដាលនៅមជ្ឈមណ្ឌលពាណិជ្ជកម្មក្រុងសិង្ហៃត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2005ហើយបច្ចុប្បន្ននេះមានជើងហោះហើរច្រើនជាង90ខ្សែទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកយើងបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីការបំផ្ទុះគ្រាប់បែកនៅក្នុងរថយន្តមួយដោយក្រុមរដ្ឋអ៊ីស្លាមបានសម្លាប់មនុស្ស4នាក់នៅអវិហ៊ីអ៊ីស្លាមនិកាយស៊ីអ៊ីតនៅក្នុងការគ្រប់គ្រងរបស់ក្រុមឧទ្ទិសនៅក្នុ
วิทยุบารังเอไอซีนุ่มปิ้งเก้าสิบปีเมกะเฮิร์ตซีมรีดเก้าสิบปีเมกะเฮิร์ตบัดดมบองกรงประเทศนุ่งกำปองจามเก้าสิบบูนจุดพรำเมกะเฮิร์ตลงในเนียงกำปองสระกรรมวิธีปอดเมียนระบบวิทยุบารังอันตรจิตเอฟีเจ็บบรรทัดติดนี้ลงในเนียงนังบานสระดับดมบงคือเจนิตีพิวประจำไงรีบจำจูนดาวิสุนเมษาไงนี่เมษาบานสมพิลกยายมปญรัตอันยีปีกนับปะสังกรูจิตนังปราแตงวาปทอสันตเนียนังนิตวิธีฉบับกลายมกคือเจนิตีพระตะการอันตรจิตประจำไงจึงเนียนบัดอันตรกุมปียังสมัยจุมเวงยุบไตบารังมาเนะฉลองเมรุกเอตตั้งแต่ปีกำนัดมันบานตัวกาพิบาไตเนียนสกปรีบหล่อบรรทบมกลงในเนียนังบานสระดับเนตีบัดโยการีจำจูนดาวเฮงอุดมเลิกลางปีอาชีพจีเนสเซประวัติจนระบายระบายอาจจะรบกำไรบานสามสับดองจราจรเชียงแนนิปนประลำลูกทอมดาหนึ่งในจงบรรจับในกรรมวิธีระบายหญิงคือเชียนิตีอาสาสักไม้ระบายวันดีก่อนนิวประจำไทยสกามจนคณะพาสังครุจิตแตงดับมวยรูปนักนงนกกระเมียนได้ลูกมีสวรรณราตรบานตลากาจับดับปนพินิกีเปรย์ซอซาจิตทำไมมาดองเตียนหายบนตอปีบานสะสู้อริยะเปิลเป็นมวยไงจิตกาจับขลุ่นได้มาเนี่ยอาจจบปนพินิกีปีปรำปีระหุได้มาพิชนำดึกนี้พิวประจำทั้งในระบาวิชุบารังอันตรจิตเอฟีกลุกยามปนยรัตเนี่ยน้อมปีคณะพาสังครุจิตลูกยามปนยรัตบานบัญชาทาคณะพาหนึ่งปราแตงนิติวิธีฉบับหนึ่งกปทสันตนิเรวิงในคณะปะนโยบายแต่งปีอย่างน่ากระด้าคณะปะสังครูจิตบานริกลกาสำหรับอรบตลากาคือมีนผีบอายุเตทอต่อตอนนี้สมสดับบัตรสมเพียระวิงสันเมษาหนึ่งลูกแยมปัญญรัตอาจจะดอมแยมปัญญรัตขยมบัตรสมจิมเรศัวบัตรจิมเรศัวบัต
អគុណអៃដាមដែលបានយកព្រមផ្ដល់បទសម្ភាសន៍ក្នុងនីតិភ្ញៀវប្រចាំថ្ងៃនៅថ្ងៃអង្គារនេះសកម្មជនគណៈបាសង្គ្រោះជាតិទាំង 6 រូបដែលនៅក្នុងនោះមានលោកមីសវណ្ណរាដែលជាប្រធានផ្នែកផ្សព្វផ្សាយនៃគណៈបាសង្គ្រោះជាតិក៏ត្រូវបានតុលាការចាប់ដាក់ពន្ធនាគារព្រៃសរសារជាថ្មីម្ដងទៀតហើយបន្ទាប់ពីបានសាកសួររយៈពេល 6 ថ្ងៃទីការចាប់ខ្លួនដើមដែលអ្នកអាចជាប់ពន្ធនាគារពី 7 រហូតដល់ 20 ឆ្នាំអៃដាមជាបឋមតើអ្វីជាប្រតិកម្មរបស់គណៈបាសង្គ្រោះជាតិប្រឆាំងនឹងការចាប់ខ្លួននេះ យើងបានទទួលព័ត៌មាននឹងពីមុននេះបន្តិចពីការឃុំឃាំងខ្លួនរបស់សកម្មជនគណៈបក្សប្រជាជនទាំង 16 រូបហើយមានការចោទប្រកាន់ដាក់ទោសទម្ងន់ពី 7 ឆ្នាំទៅ 20 ឆ្នាំយើងមានការសោកស្ដាយមែនទែនក៏ប៉ុន្តែយើងជួលឃើញថាការចោទប្រកាន់នោះហាក់ដូចជាពុំមានអ្វីជាមូលដ្ឋានជាក់លាក់ឯកប្រកបនោះទេដូច្នេះការតស៊ូតាមផ្លូវច្បាប់ នីតិវិធីតាមវប្បធម៌សន្តិភាពយើងនឹងបន្តដោះស្រាយបញ្ហានឹងតទៅទៀតបាទអញ្ចឹងឯកឧត្តមតើការចាប់ខ្លួននេះវាមិនមែនជាការអនុវត្តត្រឹមត្រូវតាមនីតិវិធីច្បាប់នោះទេព្រោះតុលាការបានហាងថាខ្លួនបានរកឃើញមនុស្សទាំង 6នាក់នោះគឺជាអ្នកដឹកនាំបាតុកម្មរំដោះទីលានប្រជាធិបតេយ្យកាលពីឆ្នាំ 2009កន្លងទៅគឺជាការមិនពិតទេបាទពីព្រោះយើងសង្កេតឃើញថា គាត់តែងតែទៅទីនោះគឺក្នុងនៃថាជួបជាមួយនឹងប្រជាពលរដ្ឋឬមួយក៏សម្ដែងមតិមិនមែនជាការទៅរំដោះដោយដៃប្រទេសពីបីរូបដើម្បីទៅធ្វើកិច្ចការនោះរួមជាមួយនឹងកងកម្លាំងដែលព័ទ្ធទីលានប្រជាធិបតេយ្យមានរបងលួសមានប៉ូលីសទាហានអីចឹងដែរមិនទៅមិនរួចទេបាទអាយដាំក្រោយការចាប់ខ្លួនសកម្មជនគណៈបក្សសង្គ្រោះជាតិទាំង 6នាក់នេះ តែរហូតមកដល់ពេលនេះគណៈបកបានជួបប្រជុំគ្នាសម្រាប់អ្វីហើយនៅឯដំទៀនឯដំមនុស្សទៀនលោកគុំដែលពិភាក្សាពីខុសច្បាប់គ្នានឹងសួរមតិយោបល់ទៅខាងមេធាវីដើម្បីសិក្សាបានគ្រប់ជ្រុងជ្រោយក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយកិច្ចព្រមព្រៀងមកពីកក្តាពី 2009ហើយស្អែកជាថ្ងៃខួប1ឆ្នាំទៅទៀតយើងសង្ឃឹមថាកិច្ចព្រមព្រៀងនោះនឹងមានការអនុវត្តបានពេញលេញជាពិសេស ថាគណៈបកសង្គ្រោះជាតិនិងស្នើសុំការជួបប្រជុំជាមួយនឹងគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីនោះទេដើម្បីនិយាយពីបញ្ហាការចាក់ខ្លួននេះឡើងវិញហើយបើប្រជុំតើធ្វើនៅពេលណាដែរអើរ៉ាម៉ាត់យើងមិនទាន់កំណត់ដូច្នោះទេបាទពីព្រោះយើងមានកិច្ចការជាច្រើនផ្សេងទៀតហើយការជួបសន្ទនាពុំចាំបាច់ជួបផ្ទាល់ក៏អាចជួបស្វែងរកដំណោះស្រាយតាមរយៈវិធីផ្សេងៗបានដែរបាទដូចជាឯដំ បានជ្រាបស្រាប់ហើយលោកនាយករដ្ឋមន្ត្រីក៏ដូចជារដ្ឋាភិបាលផ្ទាល់ទាំងម្ដងបានបញ្ជាក់ជាច្រើនលើកច្រើនសារថារឿងតុលាការគឺជារឿងតុលាការហើយវប្បធម៌សន្តិភាពរបស់អ្នកនយោបាយគឺជារឿងពីរដាច់ដោយឡែកពីគ្នាហើយដល់មានសុតិធិនិយមយ៉ាងដូចម្ដេចដែរដើម្បីដោះស្រាយបញ្ហានេះដូចជាការពិតរឿងនេះយើងទទួលស្គាល់ថាដូច្នេះក៏ប៉ុន្តែរឿងត្រូវទទួលស្គាល់ការពិតមួយទៀតហៅថានីតិវិធីនៃការដោះស្រាយតាមប្រព័ន្ធតុលាការ
ានដូច្នេះនៅអូតូឬមួយក៏កំពូលក៏អាចទៅចាប់រឿងនេះទៅវិញបានដែរណាអាយដាមទីនចាំបានថាសកម្មជនគណបកសង្គ្រោះជាតិទាំង11រូបនោះគឺត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញក្រោយពីគណបកនយោបាយទាំងពីរគឺគណបកប្រជាជនកម្ពុជានិងគណបកសង្គ្រោះជាតិនឹងបាននិយាយចរចាគ្នាជាច្រើនលើកច្រើនសារហើយមុនសកម្មភាពស្និទ្ធស្នាលរវាងសម្ដេចនាយករដ្ឋមន្ត្រីនិងអាយដាមសំរងស៊ីនៅក្នុងព្រឹត្តិការណ៍អង្គសង្គ្រាមអញ្ចឹងតើការចាប់នៅពីនេះគឺជាការក្បត់វប្បធម៌សន្តិភាពរវាងមេដឹកនាំនៃគណបកទាំងពីរអាយដាមខ្ញុំពុំគិតដូច្នោះទេពីប្រវត្តិសន្តិភាពអាយដាមប្រធានលោកមុខរដ្ឋាភិបាលជួបគ្នានៅអង្គសង្គ្រាមជួបបាយលក្ខណៈគ្រួសារដូច្នេះវប្បធម៌សន្តិភាពនឹងហាក់ដូចជាបោះជំហានមួយដ៏ល្អទៅមុខហើយដោះស្រាយបញ្ហាបានយ៉ាងច្រើនដែរអាយដាមរយៈពេលចុងក្រោយនេះសកម្មជនគណបកសង្គ្រោះជាតិក៏ដូចជាតំណាងរាស្ត្ររបស់គណបកសង្គ្រោះជាតិបានបញ្ចេញសកម្មភាពជាច្រើននៅតាមព្រំដែនជាច្រើនលើកច្រើនសារក្នុងសំណុំរឿងព្រំដែនជាមួយប្រទេសវៀតណាមអាដាមតើការចាប់នេះគឺជាការព្រមមានមួយឬក៏ជាការដាក់សម្ពាធមួយមកដល់គណបកសង្គ្រោះជាតិរឿងព្រំដែនខ្ញុំពុំគិតដូច្នោះទេពីព្រោះបញ្ហាព្រំដែនវិជាប្រដ្ឋខ្មែរក៏បានដឹងបានលើថាតើបញ្ហានោះវាមានពីចំណុចណាទៅចំណុចណាហើយពីពេលណាទៅពេលណាដូច្នេះថ្នាក់ដឹកនាំគណបកសង្គ្រោះជាតិយល់ឃើញថាបញ្ហាព្រំដែនជាបញ្ហាប្រទេសជាតិមួយទាំងមូលហើយការឯកភាពជាតិនិងវប្បធម៌សន្តិភាពនឹងជំរុញនៃការបោះឆ្នោតបញ្ហាព្រំដែននេះរឹតតែមានលក្ខណៈល្អប្រសើរឡើងបាទអាយដាមអំបញ្ញមិញអាយដាមបានមានប្រសាសន៍ថានឹងមានការតស៊ូមតិតាមផ្លូវច្បាប់តើគណបកសង្គ្រោះជាតិនឹងគ្រោងមានផែនការយ៉ាងដូចម្តេចទៅតែដូចខ្ញុំឆ
ជាជំនួយជូនយើងនឹងពិគ្រោះយោបល់ជាមួយនឹងមេធាវីហើយនឹងសិក្សាពីនីតិវិធីនិងផ្លូវច្បាប់ដើម្បីដោះស្រាយបញ្ហានឹងយ៉ាងដូចមិនទៅក្នុងមុខខ្លីនេះតាជាការគាត់សម្គាល់ជាទូទៅសម្រាប់រឿងដែលតកតងនឹងផ្លូវតុលាការប៉ះសិនបើមិនមានអន្តរាគមឬក៏មិនមានការព្រមព្រៀងណាមួយនោះទេភាគតិចណាស់សកម្មជនគណៈបក្សសង្គ្រោះជាតិអាចមានសេរីភាពឡើងវិញចុះពេលនេះអាយដាមមានសង្ឃឹមទេអាយដាម ដោះស្រាយទៅតាមប្រជាប្រដ្ឋរួមជាមួយនឹងវត្តសន្តានីដូច្នេះយើងនឹងពិនិត្យមើលថាតើកិច្ចការនោះវាមានលក្ខណៈស្មុគស្មាញនៅចំណុចណាមួយហើយការងារទាំងអស់នោះខ្ញុំសង្ឃឹមថានឹងឈានទៅរកការដោះស្រាយភាពធូរស្បើយដើម្បីការរស់នៅដោយសុខដុមរមនារបស់ប្រជាប្រដ្ឋខ្មែរគ្រប់រូបការទីសកម្មជនគណៈបក្សសង្គ្រោះជាតិទាំង16រូបហើយនោះនៅមានតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិជាច្រើនរូបផ្សេងទៀតក៏មាននៅក្នុងបញ្ជីរបស់តុ
nâng miên ca chạm khuôn tự đo đâm nàng riêng kênh áp xung cụ chết tiết bố thả thay ai cái xe rô bó xe phía mình bán khen khuất đâm nào ca rô bó tù lạ ca nụ tế. Chúng mình kết được cho thế vì bố chết đâm nàng riêng kênh đây chết cả một chút cái đấy cứ chết bố rốt khám ai đối chân này kênh áp xung cụ chết tại anh ta kết chết tự tư bố rốt lộ rộng cụ chết bố xa cả một chút lộ rộng cụ xa cả chỗ bốn tình yêu kênh nàm viên mình khách không xoay rô vị trí đáp án. ไอ้ดำดาวอเปกนิบาร์ซูมอคุณไอ้ดำยามปนิรัตน์แนะนำปีกนับปัสสังกุลเชียดดับบานจูร์พร้อมชาวเนื้อขนมในที่พิเศษประจำทั้งไงระบบวิศวกรรมอันตรายจิตเอฟเอเนื้อทั้งไงอันกินิสูมอคุณสูมจิมริบลีไอ้ดำบานอคุณจิมริบลีแบบการวิธีนี้สหการอุปถัมภ์ดาวปีดมิตรจิตีพเนียงเงียบอกปลายโนมกีทนีกีเอซิลิดาโปรเชียทนีกีดาลุกเนียชื่อตุกจัดบัมราสิวากรรมรหัสประกอบดาวสวัสดิเพียบหนึ่งดำลาเพียบการชื่อจับมีนจรานประเภท กีนาลมวยประเภทสำหรับชื่อจบจับมวยประเภทกีนาลโกดีนเป็นเจ้ากำดาลเนื้อบำบัดการชื่อจับมัดชุ่มหนึ่งครั้งโดยเชื่อชื่อกระบาครั้งกรุ่นกระดาครั้งท่านซูบโกเชื่อรุ่มในยานโปรวัตสักดอลลาร์ไอมีนประเดสันทารกัจลอดจ่ออากาศเสถียรบริสุทธิ์หนึ่งโปรเจกต์กรุ๊ประดับกลางซีมองอันทริปเป็ตซูเปอร์เรนซูเปอร์จอบซินเวยูเจียกรมหุ่นไต้มวยกุดดับบานบังฮันเพียบกอกนี้ระเวียงกาแฟกินีหนึ่งกาแฟทอมจีดสกอร์วิสไลไอกระตินในกัมพูชี CUS สักษาดำใบคุณภาพสักษาดำใบสมรรถภาพวิชีวะสักษาเนื้อซียูเอสประกาศอันตรายประจำไทยในขณะนี้ประกาศอันตรายประจำไทยระบายยิงในเรตรีนี้ยิงมีนบัตรอันตรากุ้งปีอิงสกมิงจุ่มเวงยูเกตัยบารังมันเนะฉลองเมรุกเอปีมาได้ตั้งแต่ปีกมนัดขมิญกาพีบาปนใต้ใบขมิญสกปีบลอจุดเรียบสู้สกมิงจ้าสมรรถสู้สะพอน จ้ะเชื่อดำเนินล้อคุยเพียบอาบมพอดยุบไตบารังมันเนี่ยฉลองเมรุเอปีมาได้มันบันตะตัวกาพีบาลออกตั้งแต่ปีชินและปีชินำปนใต้ขมิญรกสัญญาฉลองจมือเอาไว้ซะแต่ยังไอสควอลยุบไตนี่บันเตให้นิ่งจินนาได้สมิงจ้าสะพอนเนี้ยสมมันจังอัตสัญญาเตเชียนิสัตเนียนอายุดับประมาณนักกุลละเชียยุบไว้เป็นรูปเป็นเรียงมิจิวัตถุประดาโดยจะอยู่ใจ จุบไว้ดัดเตี้ยก็ปัญไตกระดาษอาถรรพ์ตุ่มน้องจะคว้าควายเชียงจุบไตเซนเตสเบิร์กปีนี้งี้อภิจิวัตสนาหาให้เอาไว้ดักกิดดังหนึ่งอันยีบานเนเปนิสพรานกิธานิ้วมันการมองตั้งปีชนะมือปอนประมุ่นรอยการสัปปะมุ่ยมิ้นชลองเมโรเอสปีมาได้ตั้งปีกำนัดแต่มล้องมันต้องทัดชลองขนมเปนกับปงแต่เนยขนมโปปูเปตรายมีจงไกรหรือก็เปตปัสโซเตปีปลุกท่ามาได้เนื้อเมียนตุกเมโรเอสปราถนำเปสัมราตหายก็แต่มันกรุบกรันอาจกรุบกรุบริมันเอาจุ่มน้อง ตะโกนบานดอดายในปีจิติรุณาล้อยเนียงมาตะตุ่นนำเชียบบาจึงเอ็ดหนึ่งตามด้านปีสำนักกรมครูแปดหรือฮดดอลอายุประมวยชนำการชุบปลาทนำปัญญาชีวิตตรีเทราปีเรือการนกคือจิสิกได้สำหรับเจริญบอกกรมครูสาเนียงบัดต่อปิดบัดมุกอาเชียงมวยชนำเนียงบานตลอดมุกจูบกรมครูแปดวิ่ง ดาวขมิ้นเล็ดนาไว้ซอกแต่โดยจะอาชาริยะคือจะอภินิหารมวยจำนวนวิริสคือขมิ้นกาการลังซอกวิริหะโดยจะทราบรูปเพียบกับนายกับบอกล้วนหรือเพียบจำลองหรือบอกเวียนุปมทั่วกาบีวัดบ่งใบคล้วนจราลานจรานะโดยจะการในวิริสเนื้อขนมคล้วนแหนมีประตูเมโรเอฟเซนเจตีกรมครูซาเนียงหนึ่งครูเป็ดก็มาปรมเพียงชก บรรทออกาพิบาตั้งปีเป็นนุรหดมุตโตนเปปัจจุบันนี้จัตตากาพิบาลกาตปีเนียงเนลปีรุนละไลจักกาพิบาลโดยการในเดรุมินชลองเมโรเอปเซนเตอร์กอยังนาได้สมัยจ้าโดยแต่เนียเตสพวนรอครบสตรายได้มีประตูเมโรเอดหรือกอสีดาแต่งแต่บานตัวกาตามดานที่ปิเซปีสำนักกรมกรูเป็ดไอเกเตเนเปชลองตุนเลโดยจินินกาปรอทนำเจดานละดับเบิลการบรรทอยครูจำลองเมโรปีมาได้
ក៏ប៉ុន្តែនាងគ្មានសំណាងនៅតែឆ្លងមេរោគស៊ីដានោះពីម្តាយដដែលគ្រូពេទ្យក៏បានផ្ដល់ការព្យាបាលដោយប្រើថ្នាំអង់ទីរេត្រូវីរ៉ាលស៊ីនដូវូឌីនព្រមមួយរំពេចតែម្ដងប្រមួយសប្តាហ៍ក្រោយមកលទ្ធផលនៃការវិភាគឈាមបានបង្ហាញថានាងនៅមានផ្ទុកវីរុសហ៊ីវតែចំនួនវីរុសនោះបានចុះពាក់កណ្ដាលពីខែក្រោយមកទៀតនៅពេលដែលត្រូវបញ្ចប់ការព្យាបាលថ្នាំទៅហើយវីរុសបានជាកើនឡើងខ្លាំងទៅវិញទើបក្រុមគ្រូពេទ
ដែលមានលេបរហូតដល់អាយុ6ឆ្នាំការណោះក្រុមគ្រូពេទ្យយល់ថាបើមិនផ្ដល់ថ្នាំពន្យាជីវិតភ្លាមទេ គឺទីរੂអាចនឹងស្លាប់បានពីព្រោះប្រព័ន្ធការពារខ្លួននៅខ្សោយក៏ប៉ុន្តែមាននៅពេលដែលបានលេបដល់អាយុ6ឆ្នាំគឺលែងលេបរហូតទល់នឹងសពថ្ងៃនេះឯងករណីទីរੂឆ្លងមេរោគហ៊ីវនពេលការបច្ចុប្បន្នមានតិចតួចណាស់នៅប្រទេសជឿនលឿនក៏ប៉ុន្តែបើនៅតែមានតិចតួចហើយបើកើតឡើងហើយតែទេធ្វើឲ្យទីរੂនោះឆាប់ស្លាប់ប្រសិនបើគ្មានការព្យាបាលបានទាន់ពេលវេលានិងត្រឹមត្រូវទេការពីឆ្នាំ2010សុភ័ន្តទីរੂអាមេរិកម្នាក់បានទទួល
ហាក់ដូចជាសារប្រលៀកគ្មានផ្ដោរោគសញ្ញាជំងឺអ្វីតតែសោះដល់តែជាង12ឆ្នាំចាអពន្តែសុកមិញនេះមិនមែនមានន័យថានាងជាសះស្បើយទេមែនទេចាទេទេគឺមិនមែនទេគ្មាននរណាម្នាក់និយាយអំពីបញ្ហាជាសះស្បើយទេនៅត្រង់ចំណុចនេះអ្នកស្រាវជ្រាវអ្នកឯកទេសបានប្រាប់ពាក្យច្បាស់លាស់ណាថានាងគ្មានសញ្ញារោគជំងឺអ្វីទាំងអស់វីរុសមិនបានធ្វើការវិវត្តមិនបំបែកបង្កើនខ្លួនឲ្យរីកសាយភាយពេញនៅក្នុងខ្លួនមនុស្សដោយករណីអ្នកមាន
ជាសះស្បើយសាស្ត្រាចារ្យបារាំងនាយកដែលជានាយកស្រាវជ្រាវបានបញ្ជាក់ហើយបញ្ជាក់ទៀតថាមិនត្រូវភ្ជាប់ពាក្យធូរស្បើយទៅនឹងពាក្យថាជាពីជំងឺអេតហេតអ្វីពីព្រោះ virus HIV របស់នាងនៅតែមានវត្តមានជំនិចនៅក្នុងកោសិកាឈាមគ្រាន់តែគ្មានសកម្មភាពតែប៉ុណ្ណោះយុវតីបារាំងរូបនេះនៅតែមានផ្ទុកមេរោគ HIV ជានិចក្នុងសរីរាង្គកាយហើយគ្មាននរណាម្នាក់ អាចទស្សន៍ទាយឬក៏ព្យាករអំពីស្ថានភាពសុខភាពនាងទៅថ្ងៃអនាគតបានទេមេរោគ HIV របស់នាងសារពលាភភាពកំណាចរបស់ខ្លួននៅថ្ងៃនេះក៏ប៉ុន្តែវាអាចកម្រើបានឡើងវិញនៅគ្រប់ពេលវេលាពីព្រោះបើតាមការវិភាគសព្វានគេបានធ្វើតេស្តសាកល្បងមិនដោះកោសិកាខ្លះនៅពេលដែលយើងរំញោចវាចុះឡើងវីរុសហ៊ីវនោះក៏មានសកម្មភាពឡើងវិញដែលហេតុតែគេមិនដឹងថាថ្ងៃណាវីរុសនេះ វារើឡើងវិញចឹងហើយបានជាគេមិនប្រើពាក្យសោះថាជាសះស្បើយក៏ប៉ុន្តែទោះយ៉ាងណាក៏ដោយករណីយុវតីបារាំងនេះគឺបានធ្វើពិភពលោកពិភពស្រាវជ្រាវទាំងមូលមានតែស្នាវិស័យភ្លឺស្វាងជាមុននិងចូលរួមចំណែកក្នុងការស្រាវជ្រាវឲ្យបានកាន់តែលឿនទៅមុខទៀតដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺអេតសម្រាប់អ្នកវិទ្យាសាស្ត្រសព្វានភាពអសកម្មនៃវីរុសហ៊ីវរបស់នាងយុវតីបារាំងរយៈពេលយូរ អាចកើតមានបានគឺដោយសារតែការផ្ដល់ថ្នាំព្យាបាលបានឆាប់ដល់ទារកតាំងពីពេលកើតភ្លាមពីព្រោះការព្យាបាលបែបនេះគឺកាន់តែឆាប់កាន់តែអាចការពារបានល្អប្រព័ន្ធការពារខ្លួនដែលទៅត្រួតត្រាវីរុសហ៊ីវមិនឲ្យពង្រីកខ្លួនបានតាមរយៈលទ្ធផលសុខភាពរបស់នាងបារាំងនេះអ្នកស្រាវជ្រាវមានសេចក្តីសង្ឃឹមមួយទៀតថានឹងអាចស្វែងរក ថ្នាំវ៉ាក់សាំងដើម្បីប្រឆាំងនឹងការបង្ករោគហ៊ីវនេះបានគ្រប់គ្នាកំពុងតែព្យាយាមដោះស្រាយទៅលើយន្តការនៃសេរីរាងកាយនិងប្រព័ន្ធការពារខ្លួនរបស់យុវតីបារាំងទៅលើវីរុសហ៊ីវក៏ប៉ុន្តែវាមិនមែនជាការងាយស្រួលឡើយសព្វាននៅក្នុងពេលរងចាំនេះសារដ៏សំខាន់មួយដែលអ្នកស្រាវជ្រាវអ្នកវិទ្យាសាស្ត្រនៅក្រុមវិទ្យាសាស្ត្រចង់ផ្ដល់ឲ្យគ្រប់គ្នានោះគឺថាបើវិធីរកឃើញមានផ្ទុកមេរោគហ៊ីវភ្លាមត្រូវតែ
Đáp ứng chủ bà răng RIC bị phục lục thật không đầy rồi bỏ lục nè. Bót Yoga
នៅកម្ពុជាអ្នកនិពន្ធដែលពឹងអាស្រ័យចង់បិទជាអាជីពនោះប្រហែលជាមិនសូវមានចរន្តប៉ុន្មានទេហើយមានកាន់តែតិចទៅទៀតអ្នកដែលសរសេរចងក្រងពីជីវិតអ្នកដទៃព្រោះរបរជាអ្នកក្រសោបស្លាបកាចរន្តតែធ្វើឲ្យម្ចាស់ទឹកខ្មៅស្វិតក្រពះផ្ទុយពីនេះអ្នកនិពន្ធប៉ាល់វណ្ណរីរៈបានបង្ហើបថារបរអសរសេរជីវប្រវត្តិឲ្យអ្នកដទៃ អាចធ្វើឲ្យលោកស្រីមានកម្រិតជីវភាពល្អក្រាន់បើជាងមុនពលគឺរកកម្រៃបានលើសពី20ទៅ30ដងនៃអ្នកនិពន្ធប្រឡំលោកធម្មតាសូមជម្រាបជូនថាអ្នកនិពន្ធរូបនេះបានប្រឡូកនឹងអាជីពជាអ្នកសរសេរប្រវត្តិជីវិតជូនអិសរាជនឬអ្នកដែលមានមុខមាត់នឹងអស់ជិត15ឆ្នាំមកហើយសូមស្ដាប់បទយកការរបស់ហេងឧត្តម ខ្ញុំជាអ្នកនិពន្ធប្រឡំលោកជាអ្នកនិពន្ធកំណាព្យជាអ្នកនិពន្ធទំនុកច្រៀងជាអ្នកនិពន្ធស្ពតខ្លីៗសម្រាប់ខ្សែពាណិជ្ជកម្មហើយខ្ញុំក៏ធ្លាប់ជាស្ថាបនិកសមាគមទី3ទាក់ទងអសរសាស្ត្រទាក់ទងវីដេអូទាក់ទងការនិពន្ធអញ្ចឹងខ្ញុំបានធ្វើការងារច្រើនដែលទាក់ទងនឹងការសរសេរនេះគឺជាប្រសាសន៍របស់អ្នកនិពន្ធប៉ាល់វណ្ណរីរៈលោកស្រីបានចាប់ផ្ដើមនិពន្ធរឿងប្រឡំលោកនៅឆ្នាំ1994គឺនៅ
ban sơ sê pro vọt chi vật mân nô tràn chiên đọc bay nè hai. Nếu không nô cư miên rọp tèng ế sạch chôn lập bay lô ọc nha nè ọc nha mà hà sĩ thay nè miên ẩm nãy nâng ẩn tập bố nực nông sốc nâng krai bỏ tê phong đài. Nước krai bỏ tê nhóm nhìn tờ sê nè bỏ tê là mò mà nè. Tờ sê nơi bỏ tê àm rích. Phi nè, nơi ta nè là phi nè. Ô miên nè bỏ tiết. Thầm ai nè dự thai kìa xam dục thế nắm. Nâng khả hê nè, bỏ mùi nè. Hai mơ. Nè ông nhà mi xa mà đi, ông nhà trai sự ý, cho vài khép mà nè đây có xong mình chân chmua, phải bay mà nè, hay nâng ông nhà mong rực thí, lúc sợ thịa rôn bật hiện ông ca sư văn của má. Ê lần ní xong phục vông cho xây ông nhà bay nè, chả, hình đọc mối, ô lúc mai lốn, mùi tiết, đọc tí, ô ọc chăm nè, văn bà hay chạy đọc bay đọc bố nè nhằm ọc chăm nè, chả bị vô chung cá to tầm cuối cập. ប៉ែទិលស្នាដៃអសសិលជាច្រើនរបស់លោកស្រីគេអាចចាត់ទុកលោកស្រីប៉ាល់វ៉ានេរីរៈថាជាអ្នកនិពន្ធមួយរូបដែលមានការទទួលស្គាល់និងមានប្រជាប្រិយភាពនៅកម្ពុជាហើយបាននិយាយត្រឹមតែស្នាដៃជាសិភៅអ្នកនិពន្ធរូបនេះបានសរសេរប្រលោមលោកប្រមាណជាង10ចំណងជើងដែលកំពុងដាក់លក់នៅលើទីផ្សារចំណែកសិភៅជីវប្រវត្តិរបស់លោកអុកញ៉ាម៉ុងរទ្ធីលោកអុកញ៉ាចៃសៀងអ៊ីអ្នកអុកញ៉ាវិជ្ជាបណ្ឌិតមីសាមឌីជាដើមក៏ត
ដែលបានបន្តទុកជាសម្បត្តិគ្រួសាររបស់សម័យខ្លួនគឺនៅពុំទាន់បោះពុំនៅឡើយលោកស្រីបង្ហាត់ថាអាជីពថ្មីមួយនេះអាចធ្វើឲ្យជីវភាពរបស់ខ្លួនបានធូរជាងមុនពោលគឺខុសពីស្ថានភាពជាអ្នកនិពន្ធសាមញ្ញពីអតីតកាលខ្ញុំសូមអរគុណហើយនៅប៉ុន្តែល្អកម្រៃល្អជាងការសរសេរប្រឡំលោកហើយជា 30 ដងតែមិនមែន 10 ដងទេខ្ញុំគិតថាល្អល្អច្រើនមែនទែនប៉ុន្តែពេលវេលាក៏ខុសគ្នាច្រើនដែរពេលវេលាសេះប្រឡំលោកមួយយើងទទួលបាន ដំណ័យមួយណាយើងប្រើពេលប្រហែលជាមួយខែយើងនិយាយចប់ណាប៉ុន្តែសម្រាប់ជីវិតមនុស្សម្នាក់យើងប្រហែលជា3 ឆ្នាំឬក៏ 2 ឆ្នាំយ៉ាងអស់ 2 ឆ្នាំអត់ចង់ចប់ទេអាច 3 ឆ្នាំនឹងទៀតបំផុតមានខ្លះលើស 3 ឆ្នាំទៀតចាបួនឆ្នាំក៏មានដែរអញ្ចឹងតែយើងបានទទួលកម្រៃលើអាប្រឡំលោកវា 30 ដងមក 20 ដងហើយលើស 30 អីក៏ប៉ុន្តែលោកស្រីត្រូវបានមិត្តភក្តិនិងអ្នកខ្លះរិះគន់ថាការចងក្រងជីវប្រវត្តិអសរៈជួនល្បី
ហើយគេធ្វើបែបនេះគឺជាការទទួលបានកម្រៃល្អមែនហើយត្រូវសរសើរគេមែនប៉ុន្តែមនុស្សទាំងអស់នោះដែលខ្ញុំសរសើរតែគេគួរឲ្យសរសើរដែរទេហើយដើម្បីយើងក៏មិនបើកបេះដូងទទួលយកចំណៃល្អរបស់គេនៅក្នុងម្លៀនអ្នកយើងមានមនុស្សដែលទៅដល់ឋានៈអត់ងាទៅដល់ឯកឧត្តមដែលពីមុនគាត់ក្រីក្រហើយបាត់ដល់ទីនោះដូចជាសំណាក់ហ៊ុនសែនដែលលោកពីដើមលោកមិនមែនមានជីវិតល្អហើយលោកបានមកដល់ជាយុរ៉ុបនេះតែគួរសរសើរគាត់ទេ អស្ចារ្យទេចំណុចនេះថាហេតុអ្វីពួកគាត់ទៅដល់នឹងខ្ញុំសុំជម្រាបថាមនុស្សដែលពូកែបែបនេះទៅដល់ចំណុចនឹងគឺតែតែមានអ្វីមួយខុសពីមនុស្សធម្មតាអញ្ចឹងអ្នកអានសភុដែលខ្ញុំសរសេរអំពីជីវិតរបស់គាត់គួរតែអានយកកន្លែងតែល្អល្អរបស់មនុស្សនឹងហើយយើងធ្វើឲ្យដូចគេជាជាងដែលមិនស្អីឲ្យខ្ញុំថាហេតុអីខ្ញុំសរសេរតែសភុមនុស្សអញ្ចឹងអញ្ចឹងដើម្បីបានលុយយើងត្រូវបើកបេះដូងមួយទទួលយកអ្វីដែលល្អរបស់គេមកធ្វើជាម
ដែលក្នុងដំណើរជីវិតអ្នកនិពន្ធស្រ្តីរូបនេះបានប្រកាន់ភ្ជាប់គំនិតមួយថាមនុស្សម្នាក់ម្នាក់កើតមកគឺខ្លួនទៅទេហើយស្លាប់ទៅវិញក៏ពុំមានយកអ្វីទៅជាមួយដែរតែក្រោយមរណភាពរបស់ខ្លួនគួរត្រូវឲ្យគេឱនក្បាលគោរពភ្នោជំនួសឲ្យការស្ដោះទឹកមាត់ដាក់ដូច្នេះលោកស្រីប៉ាល់វ៉ានេរីរៈរំលឹកថាខ្លួនមិនឲ្យលុយដឹកមុខនោះទេអ្នកនិពន្ធរូបនេះបានអះអាងទៀតថាខ្លួននៅតែរក្សាកិច្ចការសរសេរជារឿងទីមួយរ
yếm rau cá bớt ở bán chân làm phật tới chết cá bớt ở bán chân làm phật tam đại ác chân nhom cọp chi yếm tới chân đây còn là thắc nhom sông chảo thác mình miền tây cá bớt mười rồi thiệt rồi tôi chẳng nói đấy nè đi phun palvaneria bên chợ thà cá sò xê ri rau pravat chi vật rau bò bọc cồn sông khăn nên nè miền lôi miền ẩm nát cứ miền cá lụa chân đã tiêm tiêu ở miền cá prong prajap mèn tén hai mà giáng trâu cai sầm ruột chi chăn lợn chăn sa ti phong lụa chân nằm ta sẽ thấy bọn mình đâu mà mèn riêng chơi sò xê thì ở tí ho mình nhắm sò xê mình đừng nè nếu bé đây có sò xê âm pi mật phe rau bọc cồn nông phơi là ói nè bàn tay mật phe rau bọc cồn sáp ta hai có ở dưới cây sáp ai ta miền sâu nằm trái luôn nơi trái tới đây tại cái tu nó sắp mà có xong ở đó chứ mỗi khi ta kia được trong sập hơi chứ hay ông viên xây ở khỏi chân sập hơi nó cho hùng bố mấy chân thử tự cai lần quên nhá ôn chân việc bị bạn nè nhưng kết thả xe mẹ đi bốn của vọt mà nếu nó bị kẹt to hơn một chiếc thử đông trơn tôi thấy mình cho mẹ đông trơn hai thời lưu sắc xa ông phía xuân cung mới trơn mình men đôi xe phải làm lỗi nhưng kết thả xe phải làm lỗi của chân chân ai tôi sẽ chỉ vật mình lúc hai tập hạt chân trơn việc tiên tiên cá sấu như là ampi cá rô này bao mình nó sớm ấy nó ta vì miền bắc cá sừng cung ấy để thực ở chỉ vật mình nó tây kia này miền chỉ vật mình nó khai từ kia cro khai từ kia làm ba đã bây giờ xây pravat chỉ vật mình nó mình ở bản lõ lục sợi palvaneri rẽ bản địa pro bản pi sao tha kê trơ sai chiều ai kê sa mười video an cả sát bẹ pon pi bọc cồn nước cho tới sọc cầm nát nâng cao ra giải lại to bọc cồn đại trơ sợi xế prom tiếng trơ đại tam bọc cồn nước đam bây sừng kết pi lẽ cả na ata chợ rắc chừng nước ở bản si chừng rồi sự phiền quạt nó sự phiền nó nhận cái đập một thầy đòn này bạn sẽ thấy chọc hai cái đập thì sự phiền hái dương thời giờ mà cái xe nó bây giờ thấy dương đường miền sầm mùa tiện sầm mùa tây nắng dương ai xong chụp quạt bật quạt áo chụp bao mình chụp dương ai chụp cam từ sạp dương do mà cay là ăn bọt dương sầm mùa lại sầm mùa hái dương cha ăn bọt ở quạt ăn ăn hái bật quạt nó quạt ai tháng dương chỉ lỏng mẹ cho ngắn á dương thời bọ mà cái xe mà đòn tiện và to mà tiện bà sân chỉ quạt thư ca cho mũi sầm cung dương thời xưa phải chia chấn nơi cả lại quạt thư đôi chị ông nhà mong được thì nhưng thời cho tư cả lại đập ban áp bọt bà quạt nhưng từ xưa phải chia chôn đọc mà thấy sam sập nè hà tá lộ nghe mong được thi chặt ó rứa co mình là ó hai cái chai mà dạng mấy trăm tới để cắt tục bao nhiêu giờ mà thực sùng dục mỗi thứ cá săn ở than mỗi thằng quạt chìm một bài nhà bà sen kia quạt miên cầm hôn nhưng từ xưa mình luôn được không cầm hôn tăng việc hạ được ngon và hộ đón mình luôn đang được tiếp một thật hay xưa phổ phồn quạt xưa cồn quạt xưa mong thay ôn thay xưa mà đại minh anh là đại thông quạt cái chân thế số xe pin mình này cứ từ đi rob tăng pi của mà rập hiệp dụ với cá sệt xa đã pi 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 cá nghĩa có phần tai pe khác có từ chết chết dọc chấm lệch sầm khăn rư lẽ cái nào pi xe rồi bỏ bọc cồn nút từ số xe môn phong đài ôi đi hát đôi chia lộ ông nhà mong rập thi tôi có biết phải chuyện con lán mà tăng lên trong cái lạnh thực cá còn nó tuôn khỏi trong ốp quạt còn đã lên được tâm được cả bà quạt chỉ thầm đã bài chuyện nên bà chuyện luôn hay đấy lộ ông nhà mong rập thi còn đã bài chuyện được tâm tâm của bà quạt chẳng pe khác hiệp ọt chập đan pi co kho của thâu ngồi chờ ไงยังไปจับด้านไปจับในปีเสนาโมยรบเนี่ยนั่งมีสระกุมนาดพนมเป็นลูกใส่ปาลวานิเรียเลือกหลายท้ากาโซเซกอตราประวัติชีวิตมนุษย์เนี่ยคือมีสระสำคัญนะสำหรับสังคมนั่งจุนจำนวนใครปูลคือจีไอกระซากรองชีวิตจีบอดปีเศร้าชีวิตรู้เนื้อเจ็ดสลายจุ่มปูลลูกใส่ตัวก็บานช่วยยุลปีกุมนึกคลายชีเนียมีนนั่งเนี่ยจำนวนปีเนี่ยได้ลูกใส่โซเซได้ยังก็ทำมีสระแบบยาวครั้งนะโดยยังถึงเนี่ยองค์เจ้ามนุษย์แต่ก็นั่งคือจีมนุษย์จุกใจนั่งมนุษย์ปีเ
ពីឆ្នាំផ្លាយលោកស្រីប៉ាល់វ៉ានីរិរៈបានអះអាងថានឹងនៅតែធ្វើជាអ្នកកាន់ដងបកាអស់ពេញមួយជីវិតយ៉ាងណាក៏ដោយអ្នកនិពន្ធស្រ្តីរូបនេះពុំមានចេតនាទូមានឲ្យអ្នកនិពន្ធក្រីក្រផ្សេងៗទៀតយកអាជីពជាអ្នកចងក្រងជីវប្រវត្តិមនុស្សជាមុខរបរនោះទេព្រោះអ្នកនិពន្ធម្នាក់ៗអាចមានឧត្តមគតិផ្សេងៗគ្នានិងមានចំណូលចិត្តសរសេរដោយសេរីភាពរៀងៗខ្លួនក៏ប៉ុន្តែលោកស្រីប៉ាល់វ៉ានីរិរៈចង់បញ្ជ
វិទ្យុបារាំង RFI ប្រភពព័ត៌មានមិនអាចខ្វះបានអ
អក្សរសិល្ប៍ខ្មែរនៅក្នុងនីតិអក្សរសិល្ប៍ខ្មែររបស់យើងនៅសប្តាហ៍នេះវ៉ាន់ឌីកូនសូមលើកឡើងនៅរឿងដែលមានប្រជាប្រិយភាពបំផុតនៅកម្ពុជានៅចន្លោះទសវត្ស 1950-1960 នោះគឺរឿងព្រះជិនវង្សដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅរឿងព្រះជិនវង្សដែលបានត្រូវបញ្ចូលមកក្នុងកម្មវិធីសិក្សាមធ្យមសិក្សាពីឆ្នាំ1958មកទល់នឹងឆ្នាំ1975ជារឿងដែលមានប្រជាប្រិយភាពបំផុតនៅប្រទេសកម្ពុជានៅចន្លោះទសវត្ស 1950 និងទសវត្ស 1960 ព្រោះបានត្រូវក្រុមអខោនបាសាក់យកមកសម្ដែងជាញឹកញាប់មិនមែនតែសាច់រឿងប៉ុណ្ណោះទេដែលធ្វើឲ្យទស្សនិកជនជក់ចិត្តកាលសម័យនោះអ្នកសម្ដែងរឿងនេះដូចជាលោកសាំងសរុននាងចេកម៉ាចនាយច័ន្ទក្តឹបនាយបែកគក់នាយសុយនិងនាយម៉ងដូលីនជាដើមសុទ្ធតែជាអ្នកសម្ដែងដែលមានទេពកោសលហើយមានប្រជាប្រិយភាពគ្មានអ្វីអាចប្រៀបផ្ទឹមបានតាមការស្រាវជ្រាវរបស់បណ្ឌិតឃីងហូឌីរឿងប្រជិនវងនេះចេញមកពីប្រភពសិក្សាសិរិទ្ធ2ប្រភពទី1មាន19ខ្សែហើយមានអ្នកនិពន្ធដៅទៅ2អ្នកគឺព្រះអរិយគីមុនីហ៊ីងដែលបាននិពន្ធខ្សែ1និងខ្សែ2និងលោកគ្រូញិនធេរសិង្ហដែលចាប់សរសេរពីខ្សែ3ដល់ខ្សែ19តែម្ដងប្រភពមួយទៀតមាន16ខ្សែដែលជាបទនិពន្ធរបស់ព្រះអរិយគីមុនីហ៊ីងសិតសាប់ស្នាដៃចុងក្រោយនេះដែលបានត្រូវចងក្រងឡើងនៅឆ្នាំ1856គឺនៅតកណ្ដាលសតវត្សទី19បានត្រូវវិជាស្ថានពុទ្ធសាសនបណ្ឌិតយកមកចងក្រងជា4ភាគនៅគ្រាដំបូងបង្អស់គឺនៅឆ្នាំ1964រីឯដំណើររឿងមានលក្ខណៈកំសត់ហើយស្មុគស្មាញពន់ពេកច្រៃប្រជិនវងជាបុត្រារបស់ស្ដេចមួយអង្គនៃនគរសុផនរិទ្ធព្រះនាមសុវណ្ណវងជាមួយព្រះនាងចិនបុប្ផាជាព្រះអគ្គមហេសីហើយដែលជាបងប្អូនជីដូនមួយផងព្រោះសុវណ្ណវងជាកូនរបស់ស្ដេចអតិថិវងជាមួយនាងកេសរសុវណ្ណរីឯព្រះនាងចិនបុប្ផាជាបុត្រីរបស់ចិនសាដែលជាប្អូនរបស់ព្រះបាទអតិថិវងហើយដែលជាឧបរាជនៅដើមរឿងព្រះបាទអតិថិវងបានរៀបការបុត្រារបស់ព្រះអង្គគឺសុវណ្ណវងជាមួយក្មួយស្រីឈ្មោះចិនបុប្ផាហើយរៀបអភិសេកឲ្យសោយរាជនៅនគរសុផនរិទ្ធតែម្ដងរីឯរឿងហេតុដែលកើតមានឡើងជាបន្តបន្ទាប់គឺមកពីស្ដេចសុវណ្ណវងមានស្នំឯកដល់ទៅ3ទៀតក្រៅពីព្រះនាងចិនបុប្ផាជាអគ្គមហេសីស្នំឯកទាំង3នោះគឺទេសពិសីនួនធីតានិងរតរេខាអ្នកមនាងនួនធីតានិងរតរេខាដែលមានកូនប្រុសម្នាក់មួយគឺនួនវងកូនរបស់នួនធីតានិងរតវងកូនរបស់អ្នកមនាងរតរេខាមានចិត្តច្រណែននិងប្រជិនវងណាស់ព្រោះប្រជិនវងបានត្រូវព្រះរាជាស្រឡាញ់ពេញចិត្តជាងគេថ្ងៃមួយអ្នកមនាងទាំងពីរក៏សម្រេចសម្រាប់ប្រជិនវងចោលតែម្ដងដោយវិធីបំពល់ចំណីអាហារប៉ុន្តែដោយនួនវងនិងរតវងបានសោយចំណីនោះសត្វទាំងពីរនោះក៏សុគតបាត់ទៅដោយភ័យពេកទាសីដែលបានឃើញហេតុការណ៍នេះក៏ទទូលអ្នកមនាងទាំងពីរថាប្រជិនវងជាអ្នកសម្រាប់នួនវងនិងរតវងអ្នកមនាងទាំងពីរក៏ទៅទូលព្រះរាជាតាមសេចក្តីហើយដោយក្រៃក្រោធខ្លាំងពេកស្ដេចសុវណ្ណវងក៏បញ្ជាឲ្យពេជ្ឈឃាតយកប្រជិនវងដាក់ទ្រង់ដែកហើយយកទៅទម្លាក់នៅក្នុងសមុទ្រតែម្ដង
đòi bán trời sạch phụ chung niệm chui dốc ả xá và trên vốn có bán kịch thốt phí sạch đầy sạch. Lương ní nguyên vãnh cao tổ tiết bằng tay sắp tay chỉ cáp xong bình và thẹt cả lạc nhía giang smọc xoài. Các đại cứu ai khắc xong có cứ nực nông cáp xong bình đòi về nụ. Và trên vốn miên bà bún buồn tiết cứ bỏ tù mà xô rỉ giá, xô văn rỉ khá, ăn chỉ nhạc bị chết nâng cổ mất tình nìa. Bọn tốt bị bán chia nhé chìa mùi bà bày đa vì hỡi. Bà trên là vùng cung nơi chìa mùi ạc kẹ mà hay xây tràng buôn nút. Rồi hốt đòi thằng ngày mùi trời chung phẹt ra dê tràng buôn nút. Rồi gặp tư ngực cơ, rồi bỏ kê vinh riêng riêng hồn. Rì ai bà trên là vùng đà miên về chà nà tự hỡi. Có trên tự bú chìa tạo bỏ ai xây nơi bà hay mà biến chìa mùi ai xây chìa cừu. Rồi hốt đòi biến châu chi vòng cốt tay mà đòn. Kế xong kế khuyên thả rương bà chân ở vùng ní, cả chênh chỉ rương hô hai, bố tài ca cho nà nền tì, lộp ưn, rồi bỏ nẹ mà nén bì rụp, rồi bỏ sạch sổ văn ở vùng. Hỡi nơi tì bằng phốt, chung bước bà chân ở vùng, cứ miếng bà phốn đau tự buồn tiệt. Bọn tái xong rách xong rối tư, bà tư chia tự bố, chia tạ bỏ ê xây cho vinh. Bà ta mới tử, ní chia trọ. Chỉ biết kia tại mùi cụt, xóm rạp nhạc đại phụng ai miên sài hà tại mùi phải trắng khuôn bàn. Phụng tay chỉ vứt rộp bó mở nụ cụp rụp, cứ chỉ càng, và tiên phật tung mùi đọc thông. Phật sân ná chỉ kỳ đại phong bình cụp trọ ở họ. Phụ đồng nạc ca, nơi cáp phong bình nè mùi nè mùi, phụng ai kịp phật bì ca cầm sọt cầm rõ, chỉ mùi nhạc đã kê bàn chuốc nụ tì. Giang nà mình kê ai như dây thả. Sự thân là cả mối, ai chặt tục tha kia chỉ vật mối tôi chẳng đại. Vì chúc bà răng EFI chỉ khai mà rạp phía xa, xài một ngày đọc bầy máu, vì mong bằng bí bật đòi mong bằng bầy dục. Đói miễn cam vị thi bồn mình bầy mong không một ngày, cứ bí bật vì mong bằng bí đòi mong bằng bầy, thay rồi xin vì mong mùi đòi mong bí, bí dục vì mong bằng bí đòi mong bằng bầy. Xôm complex bác sạp vị chúc bà răng EFI, cây sư bì mê gà hợt nơi phần bình năng xìm riếp, cây sư bồn chạch bà mê gà hợt nơi bắt đọc bóng, cổng bà xây hẳn nụ, nâng công phong chạm. Sạp vị chúc bà răng, đàm bầy sạc vị phục lô căn đại chí bác, nâng đàm bầy thật tu lý chung hệ đầy. លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFC នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២មួយម៉ោងរបស់យើងជិតឈានចូលដល់ទីបញ្ចប់តែមុននឹងបញ្ចប់នឹងខ្ញុំសូមសង្ខេបជូនព័ត៌មានឡើងវិញតំណាងរាស្ត្រមណ្ឌលខេត្តព្រះវិហារលោកស៊ូយ៉ារ៉ាបានចេញលិខិតមួយនៅថ្ងៃទី21កក្កដានេះស្នើសុំឲ្យលោកសំរងស៊ីប្រធានក្រុមតំណាងរាស្ត្រមតិភេតិចផ្ដល់ផែនទីបានខ្នាតមួយលើ100ពាន់ព្រមទាំងវៀតណាមកម្ពុជាដែលហៅថាផែនទី
ជំហររបស់កម្ពុជាគឺនៅដដែលគឺចង់ឃើញចិនហើយនិងប្រទេសនៅក្នុងតំបន់អាស៊ានរក្សាទំនាក់ទំនងល្អជាមួយគ្នាតាក់ទងទៅនឹងវិវាសសមរម្យចិនខាងត្បូងជំហរនេះត្រូវបានបញ្ជាក់នៅក្នុងជំនួបរវាងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកហៅណាំហុងនិងលោកឈូប៊ូអាយអាកេរ៉ូតទទួលចិនប្រចាំអាស៊ាននៅក្នុងទីក្រុងយ៉ាកាតានៅប្រទេសថៃអង្គនេះដែលឡាយតុលាការកម្ពុជានៅថ្ងៃទី21កក្កដានេះបានបើកសវនកម្មសាក់សួរសកម្
ដែលរួមមានលោកមីសវណ្ណារាទៅពន្ធនាគារព្រៃសរសារជាថ្មីម្ដងទៀតសូមស្ដាប់ការរាយការណ៍របស់សពិសីឡើងវិញ សកម្មជនគណៈបកសង្គ្រោះជាតិទាំង11រូបដែលមានលោកមេសវណ្ណារាផងបានជាប់ពន្ធនាគារព្រៃសរសារជាថ្មីម្ដងទៀតហើយក្នុងសំណុំរឿងរំដោះទីលានប្រជាធិបតេយ្យនេះគឺជាការសម្រេចរបស់តុលាការសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃអង្គារទី21មករានេះសកម្មជនទាំង11រូបនោះរួមមានលោកមេសវណ្ណារាលោកអឿនអរិននិងលោកខិនរឿងជាដើមត្រូវជាប់ពន្ធនាគារចាប់ពីប្រាំពីឆ្នាំដល់ម្ភៃឆ្នាំពីបទដឹកនាំកុបកម្មក្រៅពីទោសប្រមត្តនេះហើយតុលាការក៏បានសម្រេច
ប្រជាធិបតេយ្យលោកយ៉ាងពញរិតបានទាត់ចោលការសម្រេចរបស់តុលាការនេះព្រោះថាជាការសម្រេចមិនមានភាពយុត្តិធម៌សម្រាប់គណៈបកប្រឆាំងការតស៊ូតាមផ្លូវច្បាប់នឹងបន្តវប្បធម៌សន្តិនិកជាមួយគណៈបកកណ្ដាលគឺជាជំរើសដើម្បីធ្វើឲ្យស្ថានភាពមានភាពធូរស្រាល។
រដ្ឋមន្ត្រីនេះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមិនទាន់សម្រេចយ៉ាងណានោះទេថាតើគណៈបកនឹងចរចាជាមួយថ្នាក់ដឹកនាំគណៈបកប្រជាជនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងបីដោះស្រាយបញ្ហានេះឬយ៉ាងណាសូមបញ្ជាក់ថាការចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិទាំង 16 ខែសិស្សនាគ្នាក្នុងអំឡុងពេលនៃកម្មវិធីអង្គរសង្គ្រាមលោកផៃសិផាន់អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានគូបញ្ជាក់ថាការចាប់ខ្លួននេះគឺមិនពាក់ព័ន្ធនឹងរឿងនយោបាយនោះទេព្រោះថាវាជាឆន្ទៈនិស្សិតរបស់តុលាការដោយឡែកអ្នកវិភាគសង្គមកម្ពុជាបានហៅការចាប់ខ្លួននេះថាគឺជាប់ពាក់ព័ន្ធនឹងបញ្ហានយោបាយ ដែលពលរដ្ឋមានអន្តរជាតិសិភលសដែលជាឯកសារកំណត់អំពីនយោបាយការពារជាតិប្រចាំឆ្នាំត្រូវបានរដ្ឋាភិបាលជប៉ុនអនុម័តនិងចេញផ្សាយនៅថ្ងៃអង្គារនេះដោយនៅក្នុងនោះជប៉ុនបានរិះគន់ធ្ងន់ធ្ងរចំពោះសកម្មភាពរបស់ចិននៅក្នុងតំបន់ដែនជម្លោះជាប់សមុទ្រជាពិសេសនៅក្នុងតំបន់សមុទ្រចិនខាងត្បូងជាដំណឹងដែលមិនគួរឲ្យជឿជាករណីតែមួយគត់ហើយនឹងជាលើកទីមួយនៅលើពិភពលោកដែលយុវតីបារាំងម្នាក់បានឆ្លងមេរោគអេតទី
miền rục sân nhà chung ngư à với tiếng ọ. Lần này sẽ đạt vị trí barang ăn tại chiết EV. Nên bên cạnh thì bộ đồng nghiệp được giải bán thiên chôn mặc đại tị bên chập. Còn xem rạp đại dục chất tục đã tạm đàn sẽ đáp bỏ ăn lực nè. Chắc bị mong bàm bây dục như tờ tử. Lần này nhanh nâng bàn sẽ đạp cao mấy thị sai chia phía xa barang. Cao mấy thị bộ đồng nghiệp bên mùi màu rồi bỏ dưỡng. Nâng vơi một chút ăn lực nè chứ thamay mở đơn tiết nơi mong bàm bì bực xài. Chúng xem ổn đào ra đã bán chui bên chiếc kháng phần này bởi trái cơ tế. Nên bên nhanh chôn bọn xa phón. Nâng xa hạ kê vị trí barang ăn tại chiết EV. Xem ổn xong chung liệp liền. លោកលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសា